អានេះលោកគ្រូអើលោកគ្រូលោកគ្រូអឺអីចុះណាគេមានកាយទៀតទៅបែអោម៉ួយអាមកចូលអាមកដែរចូលមកដែរអឺអាយអមៃរឿងលួចយាត់មកសិនមិញលួចបាននោះអត់តាន់បានទេលោកគ្រូខ្ញុំប្រើកូនចៅខ្ញុំថាវាទៅលួចយាត់អានោះវាទៅលួចច្រឡំប៉ះលីអូមកអឺស្រាច់តែចឹងហ៎បារមីគេដឹងខ្លួនបាត់ហើយចឹងហ៎អេពួកឯនេះសពអាស៊ីបាយមិនកតទេអាឡោហ្នឹងបារមីប្រកុកដឹងខ្លួនបាយឃើញទេខ្ញុំសុំទោសលោកបាអាចលោកគ្រូហើយយើងមានវិធីសាយទៀតលោកគ្រូដើម្បីយកឈ្នះបារមីនៅបាទលោកគ្រូអត់ការីបារមីគីនេះគឺជាបារមីលវេប្រូហ៎សាក់4វឺចាប់បាត់ហើយចឹងហ៎អត់ណៃលោកគ្រូហើយចុះបើខ្ញុំជួលលោកខងមកវាយបារមីហ្នឹងមិនដែរលោកគ្រូអឺអាយទៅជួលលោកខងមកនាំទៅអស់លុយស្អីបុកតាមន់ឆ្ងោមួយឲ្យលោកតាម្ចាស់ស្រុកគាត់ធ្វើឲ្យមកសារោបាទហើយអូមែនហើយលោកគ្រូខ្ញុំយល់ឲ្យដឹងសោះហើយលោកគ្រូឯងស្គាល់លេខលោកតាម្ចាស់ស្រុកនឹងអស់លោកគ្រូអើលេខពួកម៉ាយនេះណែយករតេរអូអរគុណហើយលោកគ្រូអាមកហើយមកទៅតាមមកលឿនអឺអីចុះណាទៅនឹបអ្ហាអូភ្លេចលោកគ្រូអានេះអាខ្ចប់អាយយកលុយ1000ដុល្លារឲ្យទៅលោកគ្រូអាយគាត់ទុកតែកាហ្វេផឹកពីព្រឹកឡើងវ៉ែអបបលមកអត់ដល់លោកគ្រូអឺអរគុណវើអសុខសប្បាយវ៉ែលុះ1ម៉ោងក្រោយមកអរអ្នកខ្ញុំម៉ែមកឆ្ងល់ច្រើនណាស់អបបលមកអាចិតស្អិតហើយលមងអើអាយទេទៅសួរអ្នកតាហ្នឹងសិនវ៉ែអាឡូអាឡូអ្នកតាអ្នកតាឯងមិនម្ចាស់សុខនៅភូមិប្លុកមានអ្នកតាអើហើយដឹងហើយតើឡើងសាក់ម្សិលមិញឡើងសាក់4ហើយបើយេហើយអ្នកតាម្ចាស់ស្រុកសោះឡើងដល់សាក់4នេះឥឡូវអើដឹងហើយហើយហើយបិទកាអីអូបាទអ្នកតាខ្ញុំមានរឿងចង់ពឹងពាក់អ្នកតាតែខ្ញុំមានមន់ឆ្ងោមួយខ្ញុំចង់ឲ្យអ្នកតានឹងជួយសេរីសរងបារមីផ្ទះលោកមេភូមិគុកនាងពួននាងកើបអ្នកតាធ្វើម៉ាស្អាតទៅអ្នកតាចាំខ្ញុំថ្វាយមន់ឆ្ងោជូនអអាបាត់អីទីគាត់អាចកាក់បា8រៀលហ្នឹងណាស់ហើយអ្នកតាអាឡូវអ្នកតាឯងជួយសេរីសរងចោលធ្វើម៉ាសាអ្នកតាអើចាប់មកផ្លែតចឹងអើតិចទៀតដឹកដំណឹងហើយអើយអូអាបាត់បាត់អ្នកតាអេអាបាយលបាក់អាបាត់អាបាយលបាក់អើអ្នកតាប្រាប់ថាចាំតែស្ដាប់ដំណឹងរោឯងអាបាត់អាលបាក់យេជួយសាច់តាយសាច់ម៉ែអត់សុំទោសលបាក់អើខ្ញុំរំភើបពេលលបាក់អេប៉ិតប៉ិតប៉ិតមែនឯងលបាក់មួយសន្ទុះក្រោយមកអើអាដែរអ្នកតាទេមកវ៉ែអាឡូអ្នកតាអាឡូអឺអើចាប់បារ៉ាអើយអាយខំធ្វើតាមហើយអាឡូប៉ូលីសប្រមតនៅឋានលើចាប់អាយមិនដែរអាយនោះអាយចុះអ្នកតាអាយធ្វើអីខុសច្បាប់ហ៎បាប៉ូលីសនៅឋានលើគេមកចាប់ហ្នឹងអើអាយឲ្យអាយទៅសរេសរងធ្វើបាសាអាយទៅរំលោភអើយឥឡូវគេចាប់មិនដែរយីខ្ញុំឲ្យអ្នកតាឯងទៅសរេសរងឲ្យអ្នកតាឯងបដៅហ៎មិនឲ្យទៅរំលោភទេណាអើយមកវិញឯងប្រាប់បាត់ច្បាស់ហ្នឹងអឺចាប់បានឯងអ្នកតាមិញឥឡូវប៉ូលីសឋានលើចាប់បានឥឡូវជាប់គុកបារ៉ាអើយឱកាសការងារពីក្រុមហ៊ុនញ៉ាំ24ដឹកជញ្ជូនម្ហូបអាហារដំណឹងជឿឬបុគ្គលិកផ្នែកដឹកជញ្ជូនបន្ថែមទៀតម៉ោងធ្វើការចាប់ពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចនិងម៉ោង12ថ្ងៃត្រង់ដល់ម៉ោង10យប់និងម៉ោង5ល្ងាចដល់ម៉ោង10យប់អាយុចាប់ពី18ទៅ40ឆ្នាំអាចរកប្រាក់ចំណូលបានពី400ដុល្លារទៅ600ដុល្លារក្នុងមួយខែ
របៀបដាក់ពាក្យបើលោកអ្នកមានចំណាប់អារម្មណ៍សូមដាក់ពាក្យតាមរយៈលេខទូរស័ព្ទនៅខាងក្រោម